សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ3ជាបន្តជីវប្រវត្តិរបស់ព្រះពាហិយៈទិរុជ័យរិយធេដែលជាអេតតគៈផ្នែកខាងត្រាស់ដឹងឆាប់រហ័សសម័យមួយព្រះមានព្រះភិយាទ្រង់គង់ប្រថាប់នៅក្នុងវត្តចេតពុនមហាវិហារទៀបប្រងសាវត្ថីបានត្រាស់ប្រារព្ធព្រះពាហិយៈទិរុជ័យរិយធេលោកមានអច្ឆរិយភាពផ្នែកខាងបញ្ញារហ័សដែលបានទទួលការលើកតម្កើងដ៏ប្រសើរអំពីព្រះសម្មាសម្ពុទ្ធទុកក្នុងឋានៈខបាភិញាបានដល់ការត្រាស់ដឹងឆាប់រហ័សព្រះពាហិយៈទិរុជ័យរិយធេដែលបានទទួលការតែងតាំងឲ្យជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងការត្រាស់ដឹងបានឆាប់រហ័សនោះព្រោះថាលោកបានសម្រេចជាព្រះអរហន្តក្នុងការចប់ព្រះធម៌ទេសនាដែលព្រះលោកនាថទ្រង់សម្ដែងដោយអាចគឺសេចក្តីនិងកិច្ចដែលនឹងធ្វើក្នុងមគ្គនិងផលទាំងឡាយដតីដតីនោះមិនធ្លាប់មានឡើយនេះជាហេតុមួយចំណែកហេតុមួយទៀតមានរឿងដំណាលទុកក្នុងអត្ថកថាគម្ពីរធម្មបទនៃសហស្វៈក្នុងរឿងទិរុជ័យរយធេក្នុងអត្ថកថាបរមត្ថទីបនីនិងក្នុងអត្ថកថាមនោរដ្ឋបុរណីមានសេចក្តីថាក្នុងពុទ្ធកាលនៃព្រះបទមុទ្ទរៈព្រះពាហិយៈទិរុជ័យរយធេបានកើតក្នុងត្រកូលមួយនៅក្នុងនគរហង្សវតីថ្ងៃមួយបានទៅស្ដាប់ព្រះធម៌ទេសនាព្រះបទមុទ្ទរៈក្នុងពេលចប់ការសំដែងធម៌លោកបានឃើញភិក្ខុមួយរូបបានទទួលការតែងតាំងអំពីព្រះសម្មាសម្ពុទ្ធបទមុទ្ទរៈឲ្យជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងខបាភិញ្ញាគឺត្រាស់ដឹងបានឆាប់រហ័សក៏នឹកចង់បានតំណែងនោះទើបឧស្សាហ៍ធ្វើអធិការកុសលក្នុងសំណាក់ព្រះសម្ពុទ្ធបទមុទ្ទរៈក៏បានតាំងសេចក្តីប្រាថ្នាចំពោះតំណែងនោះហើយព្យាយាមបំពេញបុណ្យកុសលសេចក្តីល្អគ្រប់យ៉ាងដរាបរហូតអស់ជីវិតការបលូកមានការត្រៃរង្គាត់ទៅក្នុងមនុស្សទេវតាអស់កាលដែលជួអង្វែងរហូតមកដល់សាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈប៉ុន្តែជាពេលដែលព្រះកស្សបៈសម្ពុទ្ធស្ដេចរំលុតខណ្ឌបរិនិព្វានទៅហើយលោកក៏បានបព្វជិយជាភិក្ខុក្នុងពេលដែលព្រះពុទ្ធសាសនាកំពុងធ្លាក់ចុះក្នុងការនោះមានភិក្ខុ7រូបក្នុងចំណោម7រូបនោះមានព្រះពាហិយៈទិរុជ័យរយៈធេមួយរូបផងដែរកាលបើបានឃើញភិក្ខុទាំងឡាយមិនមានសេចក្តីគោរពចំពោះព្រះធម៌ព្រះវិន័យក៏កើតមានសេចក្តីសង្វេគតក់ស្លុតចិត្តឡើងភិក្ខុទាំង7រូបនោះទើបប្រកាសគ្នាថាពួកយើងនឹងធ្វើយ៉ាងណាមានតែពួកយើងគេចទៅធ្វើសមណធម៌ក្នុងស្ថានទីដ៏សំគួរទើបបានកាលបើប្រកាសគ្នារួចហើយបាននាំគ្នាជួយធ្វើបង្អោដើម្បីដាក់ឡើងទៅលើកំពូលភ្នំដ៏ខ្ពស់ទើបបាននិយាយថាបើអ្នកណាមានការអាល័យចំពោះជីវិតនេះចូលចុះពីភ្នំនេះទៅមិនមានអង្គណាមួយចុះឡើយទើបច្រានបង្អោទម្លាក់ទៅក្រៅវិញបន្ទាប់អំពីនោះមកទើបនិយាយដាស់តឿននៅគ្នានឹងគ្នាថាណែអ្នកដ៏មានអាយុលោកទាំងឡាយក៏មានសេចក្តីប្រមាទឡើយពោដាស់តឿនគ្នារួចហើយមួយរូបមួយរូបក៏ចេញទៅរកទីកន្លែងដ៏សំគួរ
ទើបចាប់ដើមធ្វើសមណធម៌ជាអ្នកមានការស្វែងរកមុខធម៌បានដល់ធម៌ដែលនាំចេញចាក់កិលេសការកន្លងទៅបាន5ថ្ងៃព្រះមហាថេរៈមួយរូបក៏បានសម្រេចនៅព្រះអរហន្តផលលោកថ្ងៃរះឡើងមកលោកទើបហោះទៅលុបលាងមុខពលមាត់នៅអណោតស្រះក្នុងព្រៃហេមពៀនហើយទើបទៅបណ្ឌបាតក្នុងឧត្តរគរុទ្វីបយកមកប្រគេនដល់ភិក្ខុទាំងឡាយដែលនៅលើកំពូលភ្នំនោះប៉ុន្តែភិក្ខុទាំង6អង្គនោះមិនព្រមទទួលឆានដោយពោលថាបើខ្ញុំប្រការណាមិនបានសម្រេចនូវធម៌ជាមុនទេខ្ញុំប្រការណាមិនឆានចង្ហាន់ដូឡើយលោកដល់ថ្ងៃទី7ព្រះថេរៈបន្ទាប់ក៏បានសម្រេចជាព្រះអនាគាមីហើយក៏ហោះទៅបណ្ឌបាតក្នុងឧត្តរគរុទ្វីបយកមកប្រគេនភិក្ខុ5រូបទៀតឆានប៉ុន្តែភិក្ខុទាំង5រូបនោះមិនព្រមទទួលឆានចង្ហាន់នោះឡើយដោយអាងហេតុផលដូចនេះមុនដែរកាលតមកព្រះថេរៈដែលជាព្រះអរហន្តក៏រំលត់ខណ្ឌបរិនិព្វានទៅមុនព្រះថេរៈដែលជាព្រះអនាគាមីមិនយូរប៉ុន្មានព្រះថេរៈជាអនាគាមីនោះក៏ធ្វើមរណភាពទៅកើតក្នុងព្រហ្មលោកជាសទ្ធិវិជ្ជចំណែកឯភិក្ខុ5រូបទៀតកាលបើមិនអាចសម្រេចធម៌អ្វីបាននឹងមិនព្រមឆាន់ចង្ហាន់មកច្រើនថ្ងៃរាងកាយក៏ស្វិតស្រពោនទើបដល់នៅមរណភាពក្នុងថ្ងៃទី7ហើយទៅកើតក្នុងទេវលោកអស់រយៈពេលមួយពុទ្ធិនដរមកដល់កាលនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងភិក្ខុទាំង5រូបនោះបានចិត្តទេអំពីទេវលោកមកកើតក្នុងមនុស្សលោកនេះចំណែកព្រះពាហិយៈទេរជេរយទ្ធេបានមកកើតជាបុត្ររបស់កដំពីក្នុងដែនពាហិយៈកាលបើលោកចម្រើនវ័យធំហើយក៏បានប្រកបអាជីពក្នុងការធ្វើជំនួញគ្រាមួយពាហិយៈតាំងចិត្តនាំទំនិញទៅលក់នៅសុវណ្ណភូមិទើបដឹកទំនិញដាក់ក្នុងសំពៅហើយនាំទំនិញធ្វើដំណើរឆ្ពោះទៅកាន់ក្រុងនានាប៉ុន្តែដល់ពាក់កណ្ដាលមហាសមុទ្រសំពៅនោះក៏ក្រឡាប់លិចចុះទៅពួកជនដែលរួមដំណើរមកក្នុងសំពើទាំងអស់បានធ្វើជាចំណីរបស់ត្រីនិងអណ្ដើកទាល់តែអស់នៅសល់តែពាហិយៈម្នាក់ឯងព្រោះបានតោងបន្ទះក្តាមមួយសន្លឹកហើយព្យាយាមហែលក្នុងមហាសមុទ្រអស់7ថ្ងៃក្នុងថ្ងៃចុងក្រោយបានដល់កំពង់ទូកសុបារកៈសំពត់ស្លៀកដណ្ដប់របស់ពាហិយៈគ្មានជាប់នឹងខ្លួនឡើយពាហិយៈកាលឡើងលើកំពង់ទូកសុបារកៈបានហើយនឹងបានដឹងថាស្ថានទីនេះមានប្រជាជនសង់ផ្ទះកសាងទីអាស្រ័យនៅទើបគិតចូលទៅរកផ្ទះរបស់ប្រជាជនទាំងនោះប៉ុន្តែពាហិយៈបែរមកគិតថាការដែលយើងចូលទៅដោយមិនបានស្លៀកដណ្ដប់សំពត់ដូច្នេះជាការមិនសមរម្យមិនគួរទើបតែយកតារៃមករុំខ្លួនហើយកាន់យកអំបែងមួយដើរទៅសុំអាហារក្នុងផ្ទះផ្សេងៗដើម្បីយកមកចិញ្ចឹមជីវិតជួនទាំងឡាយកាលបើបានឃើញពាហិយៈដោយមិនដឹងថាជានរណាមកពីទីណាទើបគិតថាប្រកបជាព្រះអរហន្តរបស់យើងហើយដែលមាននៅក្នុងលោកនេះព្រោះព្រះអរហន្តទាំងឡាយជាអ្នកមានសេចក្តីប្រាថ្នាតិចអ្នកនេះពិតប្រកបមែនពីព្រោះលោកមិនមានសពុតស្លៀកដណ្ដប់ដូច្នេះដើម្បីដឹងការពិតយើងត្រូវសាកល្បងមើលឲ្យដឹងជាច្បាស់ទើបចាត់ចែងនាំយកសពុតស្លៀកដណ្ដប់មានចំនួនជាច្រើនមកឲ្យដល់ពាហិយៈពាហិយៈបានគិតថាប្រសិនបើយើងមិនទទួលយកទេបុគ្គលទាំងនេះក៏គង់នឹងជាថ្លាចំពោះយើង
យើងនឹងបិឆោតជនទាំងនេះដើម្បីរកផ្លូវចិញ្ចឹមជីវិតគិតដូច្នេះហើយក៏ពលបដិសេធមិនព្រមទទួលយកសម្ពុតស្លៀកដណ្ដប់ដែលបុគ្គលទាំងឡាយនោះនាំយកមកឲ្យការបដិងថាលោកមិនព្រមទទួលហើយក៏មានសេចក្តីជ្រះថ្លាយ៉ាងក្រៃលែងនឹងនាំគ្នាយកអាហារមកឲ្យនឹងធ្វើសក្ការៈបូជាដល់ពាហិយៈយ៉ាងច្រើនកាលបើពាហិយៈបរិភោគអាហារដែលពួកអ្នកស្រុកនាំយកមកឲ្យរួចហើយទើបទៅរកទីកន្លែងស្នាក់អាស្រ័យដែលតាំងនៅក្បែរនឹងតំបន់នោះជួនជាច្រើននាំគ្នាជួយរៀបចំទីសេនាសនៈឲ្យដល់ពាហិយៈហើយហេតុការដែលកន្លងមកធ្វើឲ្យពាហិយៈពិចារណាឃើញថាជួនទាំងនេះជ្រះថ្លានឹងយើងព្រោះតែយើងស្លៀកសារាយបិទបាំងភាពអៀនខ្មាស់ទើបនាំគ្នាមកធ្វើសក្ការៈបូជាដល់យើងយើងគួរនឹងធ្វើឲ្យឧក្រិដ្ឋក្រៃលែងឡើងជាងនេះទៅទៀតហើយក៏បានទៅយកសម្បកឈើធ្វើជាសម្ពុតស្លៀកដណ្ដប់ទើបមានឈ្មោះថាពាហិយៈទិរុជ័យរយៈប្រែថាពាហិយៈអ្នកស្លៀកដណ្ដប់សម្ពុតសម្បកឈើក៏បានអាស្រ័យចិញ្ចឹមជីវិតនៅក្នុងទីនោះឯងជីវប្រវត្តិរបស់ពាហិយៈទិរុជ័យរយៈទេក្នុងវគ្គតទៅនេះក្រោយពីបានពោលទុកក្នុងអត្ថកថាគម្ពីរផ្សេងៗរួចមកហើយនៅមានប្រកាសក្នុងពាហិយៈសូត្រទៀតក្នុងគម្ពីរខុទ្ទកនិកាយឧទានថាសម័យមួយព្រះមានព្រះភិយទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិកសិទ្ធិសម័យនោះឯងពាហិយៈទិរុជ័យរយៈអ្នកស្លៀកសំពត់សម្បកឈើឈ្មោះពាហិយៈអាស្រ័យនៅទីឆ្នេរសមុទ្រឈ្មោះសុបារកៈជាអ្នកដែលគេធ្វើសក្ការៈគោរពរាប់អានបូជាកោតក្រែងបាននៅជីវបណ្ឌបាទសេនាសនៈនិងគិលានបច្ចយៈភេសជ្ជៈបរិខាកាលពាហិយៈបុរសពួនសំងំក្នុងទីស្ងាត់ស្រាប់តែមានសេចក្តីត្រេះរិះកើតឡើងក្នុងចិត្តយ៉ាងនេះថាពួកជនណាមួយក្នុងលោកជាព្រះអរហន្តឬសម្រេចអរហត្តមគ្គបណ្ដាអរហន្តទាំងនោះខ្លួនឯងជាអរហន្តមួយដែរលោកដាប់នោះទេវតាដែលជាសាលោហិតអំពីដើមរបស់ពាហិយៈបុរសជាអ្នកអនុគ្រោះប្រាថ្នាប្រយោជន៍បានដឹងច្បាស់សេចក្តីត្រេះរិះក្នុងចិត្តដោយចិត្តរបស់ពាហិយៈបុរសបានចូលទៅរកពាហិយៈបុរសលោកចូលទៅដល់ហើយក៏និយាយនឹងពាហិយៈបរោះយ៉ាងនេះថាណែពាហិយៈអ្នកមិនមែនជាព្រះអរហន្តទេទាំងមិនទាន់សម្រេចអរហត្តមគ្គទេខ្លួនអ្នកមិនមានបដិបត្តិដែលនាំឲ្យបានជាព្រះអរហន្តឬសម្រេចអរហត្តមគ្គទេពាហិយៈសួរថាបើដូច្នោះក្នុងកាលឥឡូវនេះក្នុងលោកព្រមទាំងទេវលោកតើជនណាជាអរហន្តឬបានសម្រេចអរហត្តមគ្គមានដែរឬទេវតាឆ្លើយថាមនីលពាហិយៈមានខាងជនបទអជើងមានក្រុងមួយឈ្មោះសាវត្ថីឥឡូវនេះព្រះមានព្រះភិយាជាអរហន្តសម្មាសម្ពុទ្ធអង្គនោះទ្រង់គង់ក្នុងក្រុងសាវត្ថីនោះមនីលពាហិយៈព្រះមានព្រះភិយាអង្គនោះឯងជាព្រះអរហន្តផងទ្រង់សំដែងធម៌ដើម្បីអរហត្តផងលំដាប់នោះពាហិយៈបុរសដែលទេវតានោះធ្វើឲ្យតក់ស្លុតក៏ស្រាប់តែគេចចេញអំពីឆ្នេរសមុទ្រឈ្មោះសុបារកៈក្នុងខណៈនោះភ្លាមដោយការនៅតែក្នុងផ្លូវទាំងពួងអស់មួយជុំក៏បានទៅដល់ព្រះមានព្រះភិយាដែលកំពុងគង់ក្នុងវត្តចេតពុន
របស់អនាថបណ្ឌិកសេដ្ឋីជិតក្រុងសាវត្ថីសម័យនោះគាត់ជួនភិក្ខុច្រើនរូបកំពុងដើរចង្ក្រមក្នុងទីវាលលោកដាប់នោះពីហិយៈបរោះក៏ឈៀងចូលទៅរកពួកភិក្ខុលោកចូលទៅដល់ហើយក៏បានសួរភិក្ខុទាំងនោះថាបបពិតលោកដ៏ចម្រើនទាំងឡាយឥឡូវនេះព្រះមានព្រះភិក្ខុអរហន្តជាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅឯណាយើងមានបំណងនឹងចូលទៅដើម្បីជួបព្រះមានព្រះភិក្ខុជារហន្តសម្មាសម្ពុទ្ធអង្គនោះពួកភិក្ខុតបថាមនីរពិហិយៈព្រះមានព្រះភិក្ខុចូលទៅកាន់ចន្លោះភូមិដើម្បីបណ្ឌបាតទៅហើយលំដាប់នោះពិហិយៈបរោះក៏មានដំណើរមនីមនីចេញពីវត្តចិត្តពុនចូលទៅនគរសាវត្ថីបានឃើញព្រះមានព្រះភិក្ខុកំពុងនិមន្តបណ្ឌបាតក្នុងក្រុងសាវត្ថីជាទីនាំមកនៅសេចក្តីជ្រះថ្លាគួរជ្រះថ្លាមានឥន្ទ្រីស្ងប់មានប្រតិស្ងប់ទ្រង់បានដល់នៅការហាត់ពុតនិងការស្ងប់រងាប់ដ៏ឧត្តមទ្រង់បានទូនមានគ្រប់គ្រងសម្រួលឥន្ទ្រីជាពុទ្ធនាគគឺជាព្រះពុទ្ធដ៏ប្រសើរលោកឃើញហើយក៏ចូលទៅរកព្រះមានព្រះភិក្ខុមានសេរតាអន់ចុះទីព្រះបាទនៃព្រះមានព្រះភិក្ខុហើយអរតនីព្រះមានព្រះភិក្ខុនេះថាបបពិតព្រះអង្គដ៏ចម្រើនសូមព្រះមានព្រះភិក្ខុសម្ដែងធម៌ប្រោះខ្ញុំព្រះអង្គសូមព្រះសគុតសម្ដែងធម៌ដើម្បីជាប្រជាដើម្បីសេចក្តីសុខអស់រាត្រីដ៏វែងដល់ខ្ញុំព្រះអង្គឲ្យទានកាលពីហិយៈអរិទ្ធនីយ៉ាងនេះហើយព្រះមានព្រះភិក្ខុទ្រង់ប្រាស់នៅពីហិយៈដូចនេះថាមនីរពីហិយៈឈប់សិនកាលនេះជាការមិនគួរត្បិតតថាគតចូលកាន់ចន្លោះភូមិបណ្ឌបាទពីហិយៈទូលព្រះមានព្រះភិក្ខុជាគម្រប់ពីរដងយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនដំណើរប្រព្រឹត្តទៅនៃជីវិតន្តរាយរបស់ព្រះមានព្រះភិក្ខុឬជីវិតន្តរាយរបស់ខ្ញុំព្រះអង្គដឹងបានដោយក្រណាស់បបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះមានព្រះភិក្ខុសម្ដែងធម៌ប្រោះខ្ញុំព្រះអង្គសូមព្រះសគតសម្ដែងធម៌ដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខអស់រាត្រីដ៏វែងដល់ខ្ញុំព្រះអង្គឲ្យទានព្រះមានព្រះភិក្ខុបានត្រាស់នៅពីហិយៈអស់វរៈពីរដងយ៉ាងនេះថាមនីរពីហិយៈឈប់សិនកាលនេះជាការមិនគួរត្បិតតថាគតចូលទៅកាន់ចន្លោះភូមិបណ្ឌបាទសិនពីហិយៈទូលព្រះមានព្រះភិក្ខុអស់វរៈបីដងយ៉ាងនេះថាបបិទ្ធព្រះអង្គឲ្យចម្រើនដំណើរប្រព្រឹត្តទៅនៃជីវិតន្តរាយរបស់ព្រះមានព្រះភិក្ខុឬជីវិតន្តរាយរបស់ខ្ញុំព្រះអង្គដឹងបានដោយក្រណាស់បបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះមានព្រះភិក្ខុសម្ដែងធម៌ប្រោះខ្ញុំព្រះអង្គសូមព្រះសគុតសម្ដែងធម៌ដើម្បីជាប្រជាដើម្បីសេចក្តីសុខអស់រាត្រីវែងដល់ខ្ញុំព្រះអង្គឲ្យទានព្រះមានព្រះភិក្ខុទ្រង់ត្រាស់ថាមនីរពិហិយៈព្រោះហេតុនោះអ្នកត្រូវសិក្សាយ៉ាងនេះថារូបារម្មណ៍ដែលអ្នកឃើញហើយគ្រាន់តែជារូបារម្មណ៍ដែលអ្នកឃើញហើយសត្វតិរម្មណ៍ដែលអ្នកឮហើយគ្រាន់តែជាសត្វតិរម្មណ៍ដែលអ្នកឮហើយគន្ធរសៈផោតពិរម្មណ៍ដែលប៉ះពាល់ហើយគ្រាន់តែជាអារម្មណ៍ដែលប៉ះពាល់ហើយធម្មារម្មណ៍ដែលអ្នកដឹងហើយគ្រាន់តែជាធម្មារម្មណ៍ដែលដឹងហើយមនីរពិហិយៈអ្នកក៏បីសិក្សាយ៉ាងនេះឯង
មនីរពិហិយៈរូបារម្មណ៍ដែលអ្នកឃើញហើយគ្រាន់តែជារូបារម្មណ៍ដែលឃើញហើយសត្យារម្មណ៍ដែលឮហើយគ្រាន់តែជាសត្យារម្មណ៍ដែលឮហើយគន្ធរសៈផោឋតិរម្មណ៍ដែលអ្នកប៉ះផ្ទុកហើយគ្រាន់តែជាអារម្មណ៍ដែលប៉ះពាល់ហើយធម្មារម្មណ៍ដែលអ្នកដឹងហើយគ្រាន់តែជាធម្មារម្មណ៍ដែលដឹងហើយព្រោះហេតុណាមនីរពិហិយៈព្រោះហេតុនោះអ្នកនឹងលែងមានមនីរពិហិយៈអ្នកនឹងលែងមានព្រោះហេតុណាមនីរពិហិយៈព្រោះហេតុនោះអ្នកនឹងមិនមានក្នុងភពនេះនិងភពមុខនឹងមិនមានក្នុងចន្លោះនៃលោកទាំងពីរនេះឯងជាទីបំផុតនៃទុក្ខគ្រានោះចិត្តនៃពិហិយៈផុតស្រឡះចាក់អសវៈទាំងឡាយព្រោះមិនមានឧបាទានក្នុងខណៈនោះឯងដោយធម្មទេសនាសង្ខេបរបស់ព្រះមេព្រះភិក្ខុនេះលោកព្រះមេព្រះភិក្ខុទ្រង់ទូលមានពិហិយៈទេរជ័យរយៈបរោះដោយអវត្តសង្ខេបនេះហើយពេលនោះពិហិយៈក៏បានក្រាបទូលសូមបព្វជាឧបសម្បទាចំពោះព្រះមេព្រះភិក្ខុព្រះសម្ពុទ្ធត្រាស់សួរថាមនីរពិហិយៈបាទនឹងជាវររបស់អ្នកមានឬពិហិយៈទេរជ័យរយៈក្រាបទូលថាបបិទ្ធព្រះមេព្រះភិក្ខុជាម្ចាស់បាទនឹងជាវររបស់ខ្ញុំព្រះអង្គនៅមិនទាន់មានទេព្រះភគវីទើបទ្រង់ត្រាស់ប្រាប់ថាបើដូច្នោះចូលអ្នកស្វែងរកបាទនឹងជាវរសិនចុះហេតុផលដែលព្រះលោកនាថមិនប្រទានការបព្វជិយជាអហេតុខុសឧបសម្បទាដល់ពិហិយៈនោះពីព្រោះទ្រង់ជ្រាបដោយប្រញ្ញាថាបាទនឹងជាវរដែលនឹងកើតឡើងដោយអំណាចបញ្ញរិទ្ធរមែងមិនមានដល់លោកទើបព្រះអង្គមិនប្រទានឲ្យបព្វជិយទាំងនេះព្រោះតែពិហិយៈក្នុងអតីតជាតិដែលធ្វើសមណធម៌អស់20000ឆ្នាំមិនធ្លាប់សង្គ្រោះភិក្ខុសាមណេរសំបីត្រឹមតែមួយរូបដោយបាទនឹងចៃវរឡើយព្រោះលោកគិតតែប្រយោជន៍ខ្លួនឯងចំពោះបច្ច័យ4ដែលបានមកហើយមិនអើពើដល់សកព្រហ្មចារីឡើយបរិភោគតែម្នាក់ឯងដោយហេតុផលដូចពោលមកនេះទើបពិហិយៈមិនអាចបួសជាអេហេភិក្ខុឧបសម្បទាបាននេះជារឿងចាំបាច់បំផុតដែលត្រូវពិហិយៈស្វែងរកបាននឹងជាវរបានជាមុនសិនទើបអាចបួសបានប្រសិទ្ធបាថាពិហិយៈមិនបានបួសទេភេទជាគ្រហស្ថរបស់លោកដែលសម្រាប់ជាព្រះអរហន្តហើយនឹងអាចនៅបានត្រឹមតែ7ថ្ងៃប៉ុណ្ណោះហើយនឹងរលត់ខណ្ឌបរិនិព្វានដោយភេទគ្រហស្ថមិនសមគួរដែលនឹងត្រួតត្រងភេទជាព្រះអរហន្តបានព្រោះធ្វើឲ្យអ្នកដទៃកើតបាបប្រមាថមើលងាយដោយការមិនដឹងដូច្នេះទើបពិហិយៈទៅស្វែងរកបាទជាវរតាមស្ថានទីផ្សេងៗមានគំនោសម្រាប់ជាដានក្នុងពេលដែលពិហិយៈកំពុងតែស្វែងរកបាទនឹងជាវរនោះមានអមនុស្សដែលធ្លាប់ជាសត្រូវរលោកអំពីអតីតជាតិបានចូលស្ថិតនៅក្នុងមេគូកូនខ្ចីហើយរត់មកដល់លោកឲ្យអស់ជីវិតទៅមានសេចក្តីថាពិហិយៈទេរជ័យរជ្ជបរិនិព្វានមុនដែលនៅបានបួសជាភិក្ខុដែលថាអមនុស្សធ្លាប់ជាសត្រូវរលោកបានចូលស្ថិតនៅក្នុងមេគូជួលលោករហូតដល់អស់ជីវិតនោះមានរឿងដំណាលទុកនៅក្នុងអត្ថកថាជាដកថាកាលពីជាតិមុនអមនុស្សកើតជាស្រីពេស្យាចំណែកពិហិយៈកើតជាមនុស្សកំឡោះដ៏ស្រស់សង្ហាម្នាក់បានបោកបញ្ឆោតស្រីពេស្យានោះឲ្យទៅរួមអភិរម្យជាមួយគ្នា
រួចស្រែកហើយមាននោះកំឡោះនោះបានសម្រាប់យកគ្រឿងអលង្ការរបស់ស្ត្រីពេជ្យានោះស្ត្រីពេជ្យានោះទើបចងពាក្យទុកថាសូមឲ្យយើងបានសម្រាប់ជីវិតអ្នកវិញក្នុងជាតិខាងមុខឲ្យទាន់តែបានកាលស្រីពេជ្យានោះត្រឡប់មកកាជាអមនុស្សក៏ចូលសន្ធិដ្ឋនៅក្នុងមេគោកូនខ្ចីដោយពូលមកនេះប៉ុន្តែក្នុងរឿងរបស់សុបពុទ្ធកុតក្នុងអត្ថកថាធម្មបទនៃពាលវៈនិងអត្ថកថាគម្ពីរបរមត្ថទីបនីបានពោលរឿងមេគោកូនខ្ចីនោះថាដោយបានឮមកថាមេគោកូនខ្ចីនោះជាយក្ខិនីធ្លាប់កើតជាមេគោមក100ជាតិហើយព្រោះដោយអំណាចចិត្តដែលចងពៀរហើយបានសម្លាប់មនុស្ស4នាក់គឺព្រះបាទបុកកសតិ1ព្រះពាហិយៈទាររជេរយៈ1តាំងពតិធិកៈចោរធិតកៈ1សុបពុទ្ធកត1មានរឿងក្នុងអតីតជាតិថាជនទាំង4នាក់នោះក្នុងអតីតកាលបានកើតជាសិទ្ធិបុត្រទាំង4នាក់បាននាំស្រីនគរសពីនីម្នាក់ទៅដើរលេងកំសាន្តសប្បាយរហូតមួយថ្ងៃកាលដល់វេលាល្ងាចក៏ប្រឹក្សាគ្នាថាកន្លែងនេះមិនមានអ្នកដទៃឡើយមានតែពួកយើងប៉ុណ្ណោះពួកយើងនឹងដណ្ដើមទ្រព្យ 1,000 កហាបណៈដែលពួកយើងឲ្យតម្លៃឈ្នួលដល់ស្ត្រីនេះព្រមទាំងគ្រឿងអភរណៈរួចហើយសម្រាប់ចោលនាំគ្នារត់ស្រីនគរសពីនីបានស្ដាប់ឮសម្ដីរបស់សិទ្ធិបុត្រទាំង4នាក់ហើយទើបគិតថាបុគ្គលទាំងនេះមិនមានការអៀនខ្មាស់បានរួមអភិរម្យជាមួយនឹងយើងហើយចង់សម្រាប់យើងទៀតគណៈដែលនាងត្រូវពួកសិទ្ធិបុត្រទាំង4នាក់សម្រាប់ក៏តាំងសេចក្តីប្រាថ្នាថាសូមឲ្យយើងកើតជាយក្ខិនីកាលបើបុគ្គលទាំងនេះសម្រាប់យើងយ៉ាងណាសូមឲ្យយើងសម្រាប់បុគ្គលទាំងនេះយ៉ាងនោះវិញដល់មកជាតិនេះបុគ្គលទាំងនោះទើបត្រូវមេគោកូនខ្ចីជលសម្រាប់ដូចគ្នាចប់ហេតុផលក្នុងរឿងសុបពុទ្ធកតត្រឹមប៉ុណ្ណេះរឿងរបស់ព្រះពាហិយៈទេរជ័យរយៈទេមានពោលក្នុងព្រះបាលីពាហិយៈសូត្រគម្ពីរខុទ្ទកនិកាយឧទានដូចតទៅនេះលំដាប់នោះព្រះមានព្រះភិយត្រាច់បណ្ឌបាតក្នុងនគរសាវត្ថីរួចត្រឡប់អំពីបណ្ឌបាតវេលាខាងក្រោយផ្ទាត់ចេញអំពីនគរជាមួយភិក្ខុច្រើនរូបបានទតឃើញពាហិយៈធ្វើមរណភាពលុះទតឃើញហើយទើបត្រាស់ប្រាប់ពួកភិក្ខុថាមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលយកសរីរៈពាហិយៈលើកដាក់លើក្រែហើយនាំទៅដុតផងធ្វើសធូបដល់ព្រះសរីរៈនោះផងមនីលភិក្ខុទាំងឡាយព្រោះថាសកព្រហ្មចារីរបស់អ្នកទាំងឡាយធ្វើមរណៈហើយពួកភិក្ខុទាំងនោះទូលព្រះពុទ្ធដីការបស់ព្រះមេត្តព្រះភិក្ខុថាព្រះករណាព្រះអង្គហើយលើកសរីរៈរបស់ពាហិយៈដាក់លើក្រែទូលនាំទៅរំលាយទាំងធ្វើសធូបដល់សរីរៈនោះហើយចូលទៅគាល់ព្រះមេត្តព្រះភិក្ខុលុះចូលទៅដល់ហើយក៏អង្គុយក្នុងទីដ៏សមគួរលោកភិក្ខុទាំងនោះអង្គុយក្នុងទីដ៏សមគួរហើយបានទូលព្រះភិក្ខុវិញថាបបិទ្ធព្រះអង្គដោយចម្រើនសរីរៈពាហិយៈរំលាយហើយទាំងសធូបសម្រាប់បញ្ចុះសរីរៈនោះក៏ធ្វើហើយគតិរបស់គាត់តែដូចម្ដេចដំណើរក្នុងរូបខាងមុខតែដូចម្ដេចព្រះមានព្រះភិក្ខុត្រាស់ថាមនីលភិក្ខុទាំងឡាយពាហិយៈជាបណ្ឌិតបានប្រព្រឹត្តធម៌គួរដល់ព្រះនិព្វានហើយមិនបៀតបៀនតថាគតព្រោះហេតុសម្ដែងធម៌ទេមនីលភិក្ខុទាំងឡាយពាហិយៈបរិនិព្វានហើយលោកព្រះមានព្រះភិក្ខុទ្រង់ជ្រាបច្បាស់នៅសេចក្តីនោះហើយទ
ើបបន្លឺនៅឧទាននេះក្នុងវិលានុថាទឹកដីភ្លើងខ្យល់រមែងមិនតាំងនៅក្នុងនិព្វានធាតុណាពួកផ្កាយមាននាមសុកៈមានពន្លឺរមែងមិនភ្លឺទាំងព្រះអាទិត្យក៏មិនរុងរឿងក្នុងនិព្វានធាតុនោះព្រះច័ន្ទក៏មិនមានពន្លឺក្នុងនិព្វានធាតុនោះទាំងងងឹតក៏មិនមានក្នុងនិព្វានធាតុនោះទេព្រាហ្មណ៍ដែលមាននាមថាមុនីព្រោះមោណាបដិបត្តិដឹងច្បាស់នៅព្រះនិព្វានដោយខ្លួនឯងក្នុងកាលណារមែងរួចចាករូបផងអរូបផងសុខទុក្ខផងក្នុងកាលនោះព្រះសម្ពុទ្ធស្ដេចចេញចាកក្រុងសាវត្ថីព្រមដោយភិក្ខុសង្ឃជាច្រើនទ្រង់ឃើញពីហិយៈទិរិជ្ជរិយៈដេកស្លាប់ទើបត្រាស់ប្រាប់ភិក្ខុទាំងឡាយថាមនីរភិក្ខុទាំងឡាយចូលពួកអ្នកជួយគ្នានាំយកសពពីហិយៈទៅបូជារួចហើយបានកសាងព្រះចេតិយឡើងនៅផ្លូវបាយជា4នឹងនាំយកអតិធិរបស់ពីហិយៈបញ្ចុះទៅក្នុងចេតិយនោះភិក្ខុទាំងឡាយបានធ្វើតាមព្រះពុទ្ធតម្រាស់រួចរៀបរយហើយកាលជាខាងក្រោយមកភិក្ខុបានប្រជុំសន្ទនាគ្នាក្នុងរឿងរបស់ពីហិយៈទិរិជ័យរយទេព្រះភគវាព្រមនឹងភិក្ខុសង្ឃទាំងឡាយធ្វើការបូជាព្រះសពរបស់ពីហិយៈហើយបានប្រមូលអតិធិទៅបញ្ចុះទុកក្នុងចេតិយដែលកសាងឡើងនៅផ្លូវបំបាយជា4នោះព្រះពីហិយៈទិរិជ័យរយសម្រាប់មគ្គផលថ្នាក់ណានោចាត់ជាភិក្ខុឬសាមណេរបានដោយប្រការណាហើយឬព្រះលោកនាថទ្រង់យករឿងការសន្ទនារបស់ភិក្ខុទាំងឡាយមកជាដើមហេតុត្រាស់ទេសនាថាមនីរភិក្ខុទាំងឡាយពីហិយៈទិរិជ័យរយជាបណ្ឌិតប្រតិបត្តិធម៌សំគាល់ដល់ធម៌ទាំងមិនធ្វើឲ្យតថាគតលំបាកទៀតផងព្រោះហេតុនៃការសម្ដែងធម៌ពីហិយៈទិរិជ័យរយបរិទ្ធពីទៅហើយកាលបើព្រះសម្ពុទ្ធត្រាស់ដូច្នេះហើយទើបទ្រង់បន្លឺឧទានក្នុងពេលនោះថាទឹកដីភ្លើងនិងខ្យល់រមែងមិនតាំងនៅក្នុងនិព្វានធាតុណាពួកផ្កាយមាននាមថាសុកៈមានពន្លឺរមែងមិនពន្លឺទាំងព្រះអាទិត្យក៏មិនរុងរឿងក្នុងនិព្វានធាតុនោះព្រះច័ន្ទក៏មិនមានពន្លឺក្នុងព្រះនិព្វានធាតុនោះទាំងងងឹតក៏មិនមានក្នុងនិព្វានធាតុនោះដែរព្រាហ្មណ៍មាននាមថាមុនីព្រោះមោណាបដិបត្តិដឹងច្បាស់នៅព្រះនិព្វានដោយខ្លួនឯងក្នុងកាលណារមែងរួចចាករូបផងអរូបផងសុខទុក្ខផងក្នុងកាលនោះពេលកន្លងមកមិនយូរប៉ុន្មានការសន្ទនារបស់ភិក្ខុដែលមានរឿងទំនាក់ទំនងនឹងព្រះពីហិយៈទិរិជ័យរយៈទេក៏បានកើតឡើងទៀតដែលមានរឿងដំណាលទុកក្នុងអត្ថកថាគម្ពីរធម្មបទក្នុងរឿងពីហិយៈទេថារឿងរបស់ព្រះពីហិយៈភិក្ខុទាំងឡាយបានសន្ទនាគ្នាថាព្រះមានប្រភាកទ្រង់សម្ដែងធម៌មិនច្រើនឡើយឲ្យពីហិយៈប៉ុន្តែព្រះអង្គត្រាស់ថាពីហិយៈបានសម្រេចជាព្រះអរហន្តហើយរឿងនេះយ៉ាងណាណោព្រះសាស្តាទ្រង់ត្រាស់ថាមនីរភិក្ខុទាំងឡាយពីហិយៈទិរិជ័យរយៈជាព្រះអរហន្តតាំងពីពេលដែលស្ដាប់ធម៌តថាគតចប់ម្លេះភិក្ខុទាំងឡាយទូលសួរទៀតថាព្រះអង្គទ្រង់សម្ដែងធម៌ដល់ពីហិយៈក្នុងពេលណាក្នុងពេលដែលតថាគតស្ដេចបិណ្ឌបាតភិក្ខុទាំងឡាយក្រាបទូលថាធម៌ដែលប្រ